បណ្ឌិតសុកទូចរំពឹងថាចិននឹងជួយកម្ពុជាស្ដារនឹងជីកប្រេកភ្ជាប់ពីទន្លេទៅសមុទ្រដើម្បីសម្រួលដល់ការដឹកជញ្ជូនទំនិញតាមផ្លូវទឹកលោកបណ្ឌិតសភាចាសុកទូចប្រធានរដ្ឋបណ្ឌិតសភាកម្ពុជាបានបង្ហាញពីក្តីរំពឹងថារដ្ឋាភិបាលចិននឹងជួយស្ដារក៏ដូចជាជីកប្រេកនៅតាមទន្លេបាសាក់ពីប្រេកអំបិលទៅសមុទ្រដើម្បីសម្រួលដល់ការដឹកជញ្ជូនតាមផ្លូវទឹក ថ្លែងក្នុងពិធីបិទវេទិកាវិទ្យាសាស្ត្រស្ដីពីទំនាក់ទំនងកម្ពុជាចិននិងរំលឹកខួបមួយរយព្រះវស្សារបស់ព្រះបរមកោដ្ឋនាប្រលប់ថ្ងៃទី22ខែធ្នូឆ្នាំ2022លោកបណ្ឌិតសុកទូចបានលើកឡើងយ៉ាងដូចនោះថាបើយើងចង់ទៅសមុទ្រយើងនឹងត្រូវជីកប្រឡាយហើយសង្ឃឹមថាមិត្តចិននឹងជួយសហការជីកប្រេងលោកបណ្ឌិតបានបន្តទៀតថាសម្រាប់ការរៀបចំផែនការស្ដារផ្លូវទឹក នឹងការសាងសង់ផែរ៉ាណូបរបស់កម្ពុជាគឺជាទិសដៅមួយដែលមានសារៈសំខាន់ណាស់ក្នុងការធ្វើឲ្យចម្ងាយដឹកជញ្ជូនពីគ្រប់ផ្លូវទន្លេទៅកាន់សមុទ្រកម្ពុជាកាន់តែខ្លីកាត់បន្ថយពេលវេលានិងចម្ងាយដឹកជញ្ជូនចំណេញថវិកាក្នុងការដឹកជញ្ជូនកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងសម្ពាធនៃការប្រើប្រាស់ផ្លូវព្រមទាំងបង្កើនសកម្មភាពដឹកជញ្ជូនតាមផ្លូវទឹកកាន់តែច្រើនផងដែរ យើងនាំតាមផ្លូវគោកគឺមានតម្លៃខ្ពស់ណាស់តែបើយើងនាំតាមផ្លូវទឹករឹតតែថោកយើងដឹងហើយ100លានស្មើនឹង1រទូរទេះភ្លើងដល់រទេះភ្លើងបាន1នាវាដូច្នោះមាននាវាដឹកនាំទំនិញធ្វើឲ្យតម្លៃកាន់តែថោកនិងធ្វើឲ្យទំនិញកាន់តែងាយស្រួលប្រកួតប្រជែងលោកបណ្ឌិតសុកទូតបានថ្លែងថាកម្ពុជានឹងចិនកំពុងមានទំនាក់ទំនងជាមួយគ្នាលើ5ចំណុចធំៗតាំងពីអតីតបច្ចុប្បន្នរហូតមកដល់ពេលអនាគត ក្នុងចំណោមទាំង5ចំណុចនេះគឺផ្នែកសេដ្ឋកិច្ចដោយចិនបានជួយធ្វើឲ្យកម្ពុជាមានការរីកចម្រើនផងដែរតាមរយៈការវិនិយោគមកលើវិស័យផ្សេងៗហើយបានធ្វើឲ្យតម្លៃអចលនទ្រព្យនៅកម្ពុជាមានការកើនឡើងលោកបណ្ឌិតសង្ឃឹមថានៅពេលដែលចប់កូវីដ-19វិនិយោគិនចិននឹងមកបណ្ដាក់ទុនវិនិយោគនៅកម្ពុជាច្រើនបន្ថែមទៀត សូមជម្រាបថារាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យក្រសួងសាធារណការនិងដឹកជញ្ជូនធ្វើការសិក្សាពីការស្ដារផ្លូវទឹកនៅតាមទន្លេបាសាក់ពីព្រៃអំបិលទៅខេត្តតាកែវខេត្តកំពតនិងខេត្តកែបមានចម្ងាយ168គីឡូម៉ែត្រលោកទីស្រមត្រីសុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថាក្រសួងនឹងជីកប្រេកថ្មីសត់សាតប្រវែងចន្លោះ 5-7គីឡូម៉ែត្រតភ្ជាប់គ្នារវាងទន្លេនិងសមុទ្រដើម្បីសម្រួលដល់ការដឹកជញ្ជូនតាមផ្លូវទឹកពីទន្លេទៅកំពង់ផែសមុទ្រកែបអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវទឹកសមុទ្រនិងកំពង់ផែនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានសិក្សាមួយជំហានហើយជុំវិញដំណើរការនេះដោយលទ្ធផលបញ្ជាក់ថាក្នុងចម្ងាយផ្លូវទឹក 168គីឡូម៉ែត្រពីព្រៃអំបិលទៅតាកែវនិងភ្ជាប់ទៅកំពង់ផែកែបស្មើនឹង68%គឺជាទន្លេដែលមានស្រាប់និង20%គឺជាប្រព័ន្ធធារាសាស្ត្រដែលត្រូវស្ដារនិងពង្រីកបន្ថែមបច្ចុប្បន្ននេះកម្ពុជាកំពុងមានការរីកចម្រើនជាលំដាប់លើវិស័យដឹកជញ្ជូនទាំងផ្លូវគោកនិងផ្លូវទឹក រាជរដ្ឋាភិបាលតាមរយៈក្រសួងសាធារណការនិងដឹកជញ្ជូនបានពង្រីកសក្តានុពលវិស័យដឹកជញ្ជូនតាមផ្លូវទឹកឲ្យកាន់តែទូលំទូលាយដើម្បីជាផ្នែកមួយជួយដល់កំណើនសេដ្ឋកិច្ចជាតិ សម្តេចតេជោនិងអញ្ជើញជាអធិបតីបើកកិច្ចការស្ដារផ្លូវលេខ31នៅចុងខែធ្នូខាងមុខនេះក្រមមន្ត្រីជាន់ខ្ពស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានចុះពិនិត្យទីតាំងត្រៀមរៀបចំពិធីបើកកិច្ចការស្ដារនិងលើកកម្រិតផ្លូវជាតិលេខ31និងប្រជុំពិភាក្សាលើការងារគម្រោងដើម្បីធានាបានថាការអនុវត្តអាចប្រព្រឹត្តទៅបានដោយរលូននិងគុណភាពខ្ពស់ លោកប៉ាចន្ទរារដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានអង្គភាពគ្រប់គ្រងគម្រោងកាលពីថ្ងៃទី 27 ខែធ្នូកន្លងមកនេះបានអញ្ជើញដឹកនាំក្រុមការងារចុះពិនិត្យទីតាំងដើម្បីត្រៀមរៀបចំពិធីបើកកិច្ចការស្ដារនិងលើកកម្រិតផ្លូវជាលេខ 33 និងបានអញ្ជើញចូលរួមកិច្ចប្រជុំពិនិត្យពិភាក្សាលើការងារគម្រោងតាមរយៈការចុះពិនិត្យទីលានត្រៀមរៀបចំកម្មវិធីបើកកិច្ចការស្ដារនិងលើកកម្រិតផ្លូវជាលេខ 33 ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី30ខែធ្នូឆ្នាំ2022ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺត្រូវបានរៀបចំសម្អាតឈូសឆាយចាក់ថ្មគៀកិនបង្ហាប់ដើម្បីឲ្យមានរបៀបរៀបរយតាមការគ្រោងទុក ទីតាំងសម្រាប់រៀបចំកម្មវិធីខាងលើគឺស្ថិតនៅតាមដងផ្លូវជាតិលេខ 33 ផ្ទាល់
ដោយឡែកកិច្ចប្រជុំរវាងគណៈកម្មាធិការអន្តរក្រសួងនិងអនុគណៈកម្មការខេត្តនៃគម្រោងសាងសង់និងលើកកម្រិតផ្លូវជាតិលេខ33នៅក្នុងភូមិសាស្ត្រខេត្តកែបនិងខេត្តកំពតគឺត្រូវបានរៀបចំឡើងក្នុងគោលបំណងពិនិត្យពិភាក្សាលើការងារមួយចំនួននៃគម្រោងដែលបានដំណើរសេះសល់ដើម្បីសម្រួលការអនុវត្តគម្រោងអាចប្រព្រឹត្តទៅបានដោយរលូននិងប្រកបដោយគុណភាពទៅតាមផែនការដែលបានគ្រោងទុក ផ្លូវជាតិលេខ33ទទួលបានការសិក្សាបញ្ចប់និងគ្រោងនឹងអនុវត្តកសាងដោយក្រុមហ៊ុនសាជីវកម្មស្ពានថ្នល់ចិនដោយចំណាយពេលសាងសង់សរុបប្រមាណជា20បុងខែជាគម្រោងក្រោមការគ្រប់គ្រងរបស់ក្រសួងសាធារណការដឹកជញ្ជូនដែលជាកម្ចីហិរញ្ញវត្ថុពីប្រទេសចិន កម្ដាស់ផ្លូវនេះគ្រោងនឹងពង្រីកនិងលើកកម្រិតគុណភាពពីផ្លូវកស៊ូ AC តភ្ជាប់ពីទីរួមខេត្តកំពតផ្លូវជាលេខ3ដល់ច្រកលរព្រំដែនកម្ពុជាវៀតណាមដោយក្នុងនោះរួមមានទៅទឹងទូផ្លូវ12ម៉ែត្រនិង11ម៉ែត្រទៅតាមទីតាំងភូមិសាស្ត្រស្ពានទៅទឹង11ម៉ែត្រចំនួន3កន្លែងលូចំនួន134កន្លែងបំពាក់កាមេរ៉ាត្រួតពិនិត្យល្បឿនចំនួន5កន្លែង រដ្ឋកោតទឹកភ្នំពេញគ្រោងដាក់បំពង់មេទាញយកទឹកពីបាត់ទន្លេសាបមកប្រើប្រាស់ក្រមមន្ត្រីបានបើកកិច្ចប្រជុំពិនិត្យនិងពិភាក្សាលើសំណើរបស់រដ្ឋកោតទឹកស្វ័យច័ន្ទក្រុងភ្នំពេញទាក់ទងទៅនឹងការដាក់បំពង់មេនាំទឹកស្អាតពីបាត់ទន្លេសាបដើម្បីផ្គត់ផ្គង់ជូនប្រជាពលរដ្ឋ កិច្ចប្រជុំនេះដឹកនាំដោយលោកយិនប៊ូណារដ្ឋលេខាធិការក្រសួងសាធារណការដឹកជញ្ជូនបានអញ្ជើញដឹកនាំកិច្ចប្រជុំពិនិត្យនិងពិភាក្សាលើសំណើរដ្ឋកោតទឹកស្វ័យច័ន្ទក្រុងភ្នំពេញសូមអនុញ្ញាតឲ្យអនុវត្តគម្រោងដាក់បំពង់មេនាំទឹកស្អាតនៅបាត់ទន្លេសាបដើម្បីផ្គត់ផ្គង់ទឹកស្អាតជូនប្រជាពលរដ្ឋដោយមានការចូលរួមពីក្រុមការងារបច្ចេកទេសពាក់ព័ន្ធក្រោមអាវ៉ាត់របស់ក្រសួង អង្គប្រជុំបានពិនិត្យនិងពិភាក្សាយ៉ាងផុសផុលទៅលើលទ្ធផលនៃការសិក្សារបស់រដ្ឋកោតទឹកស្វ័យច័ន្ទក្រុងភ្នំពេញទាក់ទងទៅនឹងគម្រោងបំពង់មេនាំទឹកស្អាតពីបាត់ទន្លេសាបជាពិសេសបច្ចេកទេសសាងសង់រយៈពេលនៃការសាងសង់បញ្ហាប្រឈមនៃគម្រោងនិងដំណោះស្រាយបន្ទាន់ឆ្លើយតបទៅនឹងបញ្ហាប្រឈមទាំងនោះថ្លែងក្នុងកិច្ចប្រជុំនេះឱកាសនោះ លោកយិនប៊ូណាបានផ្ដល់អនុសាសន៍ណែនាំឲ្យបង្កើតក្រុមការងារដើម្បីសហការឲ្យបានជិតស្និទ្ធសិក្សាឲ្យបានកាន់តែច្បាស់លាស់បន្ថែមទៀតអំពីគម្រោងនេះជាពិសេសត្រូវស្វែងយល់ពីចម្រៅទឹកដែលនៅសេសសល់សម្រាប់នាវាធ្វើចរាចរណ៍ក៏ដូចជាស្វែងយល់អំពីព័ត៌មានបច្ចេកទេសពាក់ព័ន្ធទៅនឹងជំរឿនៃការសាងសង់ផ្សេងៗទៀតផងដែរ